ថ្មីទៀតហើយបងប្អូនពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនស្ត្រីម្នាក់ទទូចសុំឲ្យអតីតតារាសម្ដែងគឺលោកយុទ្ធរាឆានីចេញមុខដោះស្រាយក្រោយមិនទទួលបានដីធ្លីបន្ទាប់ពីបានបង់ប្រាក់បានជាង 20,000 ដុល្លារសហរដ្ឋអាមេរិកបាទស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានសិល្បៈបាទថ្មីថ្មីនេះគឺមានការភ្ញាក់ផ្អើលជាខ្លាំងខណៈមានគណនី Facebook មួយបានបង្ហាញការកើតទុក្ខមិនសុខចិត្តក្រោយបាននាំសាច់ញាតិទៅទិញដីធ្លីរបស់អតីតតារាសម្ដែងយុទ្ធរាឆានីតែមិនទទួលបានដីនោះទេបើទោះបីជាបានបង់រំលោះទឹកប្រាក់ឲ្យលោកយុទ្ធរាឆានីបានជាង 20,000 ដុល្លារសហរដ្ឋអាមេរិកក៏ដោយបាត់ស្ត្រីម្នាក់ដែលមានគណនី Facebook ឈ្មោះថាសេងគីមបានបង្ហោះសាររៀបរាប់នៅថ្ងៃទី13ថាខំទុកចិត្តនឹងស្រឡាញ់ Idol តាំងពីក្មេងក៏នាំបងស្រីទៅទិញដីរបស់ Idolបងរំលោះបានជាង 20,000 ដុល្លារប៉ុន្តែបែរជាអត់បានដីទៅវិញដីដែលបានបងនោះត្រូវគេពាត់របងយកទៅវិញចាំឲ្យ Idol ដោះស្រាយក៏មិនឃើញសុំតែលុយដើមវិញឬដូរដីផ្សេងក៏បានប៉ុន្តែអត់មានដំណោះស្រាយឲ្យចាំហើយចាំទៀតសូមបងប្អូនសែឲ្យលោកពូយុទ្ធរាឆានីបានឃើញផងបងខ្ញុំខំប្រឹងធ្វើការណាស់ដើម្បីយកលុយទៅបងឲ្យលោកពូរាល់ខែមិនដែលយឺតសូម្បីតែមួយថ្ងៃសូមបងប្អូនជួយសែឲ្យគាត់ឃើញផងបាទមិនត្រឹមតែប៉ុណ្ណោះសាររបស់កណនីនេះថែមទាំងបង្ហាញនៅរូបភាពក៏ដូចជាគំរូកិច្ចសន្យាផ្ោះតាំងភ្ជាប់ជាមួយមកផងដែរបាត់ដីដែលខ្លួនបានបងរំលោះនោះគឺមានទីតាំងនៅក្នុងខណ្ឌកំពូលដែលមានតម្លៃពេញចំនួន 39,300 ដុល្លារសហរដ្ឋអាមេរិកត្បិតតែមានការបង្ហោះសារជាសាធារណៈពីម្ចាស់កណនីមួយនេះក្តីតែគេមិនទាន់បានឃើញអតីតតារាសម្ដែងលោកយុទ្ធរាឆានីចេញមុខមកដោះស្រាយចំពោះរឿងរ៉ាវមួយនេះនៅឡើយទេបាទគួរបញ្ជាក់ផងដែរថាសពថ្ងៃលោកយុទ្ធរាឆានីក៏ជាអ្នកដែលរកស៊ីផ្នែកអចលនទ្រព្យម្នាក់ផងដែរបាទសម្រាប់ព័ត៌មានសិល្បៈទី1នេះបានឈានមកដល់ទីបញ្ចប់ហើយបាទខ្ញុំបាទសូមបង្ហាញរំប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានស្ដាប់និងទស្សនានៅព័ត៌មានសិល្បៈទី2ជាបន្តទៀតដែលព័ត៌មានសិល្បៈទី2នេះគឺមានចំណងជើងថាតារាចម្រៀងសុខពិសីមិនអាចពន្យាពេលថែម10ឆ្នាំទៀតបាននោះទេបាទតារាចម្រៀងដែលជ្រករួមទ្រនំជាមួយនឹងស្រីស្អាតសុខពិសីដែលភាកច្រើនជាសិស្សប្អូនរបស់នាងដូចជាតារាចម្រៀងវរៈនិចតារាចម្រៀងអ៊ីវ៉ាជាដើមនោះពួកគេសុទ្ធតែមានគូស្នេហ៍មានគូដណ្ដឹងនិងមានស្វាមីបណ្ដើរគ្នាយ៉ាងប្រសងអស់ទៅហើយបាទនៅឡើយតារៀមច្បងរបស់ខ្លួនគឺតារាចម្រៀងសុខពិសីដែលប្រឹងប្រែងថែស្បែកនិងសាច់កាន់តែសោកខ្ចីរលើបរលោងមកថៃស្រមោចវាជ្រុះនោះគឺហាក់នៅតែស្ទាក់ស្ទើរក្នុងចិត្តនៅឡើយចំពោះការបញ្ចេញមុខគូស្នេហ៍ឲ្យគេគ្រប់គ្នាបានស្គាល់ជាសាធារណៈដូចគេប៉ុន្តែទោះជាតារាចម្រៀងសុខពិសីមិនបង្ហាញមុខមាត់គូស្នេហ៍ជារៀងរហូតក៏គ្មានអ្នកណាដែលថាមិនស្គាល់ម្ចាស់ចិត្តរបស់នាងជាអ្នកណានោះដែរបាទជាការពិតណាស់នៅតាមបណ្ដាកម្មវិធីទាំងឡាយដែលតារាចម្រៀងសុខពិសីនិងបុរសដែលចូលចិត្តរក្សាភាពស្ងៀមស្ងាត់គឺលោកឡាយសុខចម្រើនដែលជាថៅកែសាន់ដេនោះអ្នកទាំងពីរគឺនៅតែប្រើភាសាការទូតដូចជាពិសីហៅលោកសុខចម្រើនថាលោកខណៈលោកចម្រើនហៅនាងវិញថាកញ្ញាដែលពាក្យនេះជំនួសឲ្យពាក្យអូននិងបងដែលពួកគេនឹងប្រើនៅពេលខាងមុខនេះដូចគូស្នេហ៍ឬប្តីប្រពន្ធដទៃទៀតដែរបាទគេជឿថាតារាចម្រៀងសុខពិសីដែលឆ្នាំនេះគឺមានអាយុ33ឆ្នាំទៅហើយនោះនឹងបានជ្រើសរើសផ្លូវសាងស្នេហ៍ដោយបើកចំហអស់រយៈពេលជាង10ឆ្នាំទៅហើយបាទនោះនាងចង់បន្តលាក់អាកំបាំងស្នេហ៍នេះតទៅទៀតថែម10ឆ្នាំទៀតនោះទេ
ព្រោះមានកត្តាធំ3យ៉ាងដែលនាងត្រូវតែបង្ខំបដូរចិត្តមកសាងស្នេហ៍ជាចំហវិញនៅពេលដ៏ខ្លីខាងមុខនេះបាទទី1គឺឪពុករបស់នាងលោកសុកហេងដែលមានវ័យចំណាស់ទៅហើយចង់ឃើញនាងរៀបការជាសាធារណៈទី2បើពុនជាពេលច្រើនឆ្នាំពេកអាចឲ្យចំណងស្នេហារបស់ពួកគេប្រែប្រួលទោះជាពេលនេះនាងនឹងគូស្នេហ៍ចិត្តមួយថ្លាមួយនឹងគ្នាក្តីបាទទី3តារាចម្រៀងសុកពិសីគិតគូដល់ការយកកូនបន្តពូជព្រោះមុននេះតារាចម្រៀងមាសសុកសាភាដែលមានអាយុជាង40ឆ្នាំទៅហើយនោះបានសារភាពថានៅពេលដែលមនុស្សស្រីមានអាយុច្រើនបញ្ហាប្រឈមគឺការពិបាកក្នុងការយកកូនតែម្ដងបាទចំពោះស្រីស្អាតសុកពិសីវិញប្រសិនបើនាងចង់លះអាកំបាំងស្នេហាមួយនេះមួយទស្សវត្សទៀតនោះមានន័យថានៅឆ្នាំ2033នោះនាងនឹងមានអាយុ43ឆ្នាំគត់តែម្ដងតែពេលនោះទោះជាចង់សារភាពស្នេហ៍ក៏ហាក់យឺតពេលបន្តិចទៅហើយបាទតែតារាដែលត្រូវបានហ្វេនរបស់នាងហៅថាជារាជិនីសម្រស់រូបនេះនឹងផ្លាស់ប្ដូរចិត្តពីការបារម្ភខ្លាចធ្លាក់កូនដោយសារតែបើកចំហស្នេហ៍បាទជាសាធារណៈនោះទៅជាហ៊ានដើរលើផ្លូវដោយតារាចម្រៀងអុកសុគន្ធកញ្ញានិងតារាចម្រៀងសុគន្ធនិសាជាដើមដែលពួកគេបានដឹកដៃគូស្នេហ៍ចូលរោងការទាំងមិនស្ទាក់ស្ទើរចិត្តនោះទេបានរួមសិល្បៈបានលើកឡើងថាតារាចម្រៀងសុកពិសីបានយកឈ្នះស្រីស្អាតដែលជាតារាសាច់សខ្ចីជាច្រើនដួងក្នុងការក្លាយទៅជាគូស្នេហ៍របស់លោកឡាយសុកចម្រើនព្រោះមានតារាសម្ដែងមួយចំនួនក៏ចង់ក្លាយទៅជាថៅកែស្រីរបស់ផលិតកម្មមួយនេះដែរប៉ុន្តែនៅទីបំផុតត្រូវបានលោកឡាយសុកចម្រើនធៀបចោលហើយជ្រើសរើសយកតែតារាចម្រៀងសុកពិសីតែប៉ុណ្ណោះបាទប៉ុន្តែមតិភាគច្រើនលើកឡើងថាគឺលោកឡាយសុកចម្រើនទៅវិញទេដែលមានសំណាងឆក់បានបេះដូងស្រីស្អាតសុកពិសីព្រោះអ្នកណាអ្នកណាក៏ដឹងដែរថាតារាដែលមានសាច់សដូចសម្លៃរូបនេះជាមុខសញ្ញានៃការតាមប្រម៉ាញ់ស្នេហ៍ពីសំណាក់មន្ត្រីធំធំខ្លះរួមទាំងអុកញ៉ាអុកញ៉ាជាច្រើនទៀតផងតែនៅទីបំផុតទឹកលុយគឺមិនអាចយកឈ្នះស្នេហ៍ស្និទ្ធបាននោះទេហើយចុងក្រោយតារាចម្រៀងសុកពិសីសម្រាប់ចាត់ជ្រើសរើសម្ចាស់ស្នេហ៍តាមបេះដូងរបស់នាងត្រូវការនោះគឺគូស្នេហ៍របស់នាងជាបុរសម្នាក់ដែលដឹងច្បាស់ពីអាជីពសិល្បៈរបស់នាងច្បាស់ដូចគ្នាទៅនឹងតារាចម្រៀងអោកសុគន្ធកញ្ញាដែលអ្នកជំនាញសិល្បៈបានលើកឡើងថាទោះជាពួកគេមិនคล้ายទៅជាជំទាវក្តីប៉ុន្តែចំណងស្នេហាបែបនេះរក្សាបានភាពយូរអង្វែងជាជាងជ្រើសរើសអ្នកនៅក្រៅរង្វង់សិល្បៈក្រៅពីតារាចម្រៀងសុកពិសីតារាដែលមិនដាច់ចិត្តលាត្រដាងគូស្នេហ៍ជាចំហនៅក្នុងឆ្នាំ2023នេះគឺមានដូចជាតារាសម្ដែងហិនចន្ទនិរតតារាសម្ដែងសុកសមាវតីតារាចម្រៀងតន់ចាន់សីមាតារាចម្រៀងរ៉េតស៊ូសាណានិងតារាចម្រៀងយូរីជាដើមបាត់ប្រភពបានប្រាប់ឲ្យដឹងថាតារាចម្រៀងសុកពិសីស្រឡាញ់ឪពុកនាងលោកសុកហេងខ្លាំងណាស់ក្រោយនាងរស់នៅកំព្រាម្ដាយអស់រយៈពេល15ឆ្នាំកន្លងមកបាត់ហេតុនេះហើយការសំណូមពររបស់លោកហេងគឺចង់ឲ្យតារាចម្រៀងសុកពិសីរៀបការទាន់ពេលលោកនៅមានសុខភាពល្អបាទនោះគេជឿថានាងអាចនឹងធ្វើបានជាមិនខានដើម្បីឲ្យឪពុករបស់នាងសប្បាយចិត្តបាទទោះបីជារហូតមកទល់នឹងពេលនេះដំណឹងរៀបការរបស់តារាចម្រៀងសុកពិសីគឺនៅតែស្ងាត់ដូចជាចោលលួចសេះក៏ដោយអ្វីដែលគួរឲ្យកត់សម្គាល់ផងដែរនោះគេឃើញថារយៈពេលចុងក្រោយនេះតារាចម្រៀងសុកពិសីក៏តែងតែចេញសារផ្លែកៗហាក់ចង់ឲ្យគ្រប់គ្នាមានភាពក្លាហានលែងខ្លាចក្នុងការបញ្ចេញស្នេហាពិតដែរដូចជានៅមុននេះគឺនាងបានបញ្ចេញសារប្រាប់ទៅហ្វេនរបស់នាងថាបើស្រឡាញ់នរណាម្នាក់ហើយឆាប់សារភាពទៅប្រយ័ត្នគេការចោលបាត់
បាទទន្ទឹមជាមួយគ្នានេះដែរគេសង្កេតឃើញថាតារាចម្រៀងសុកពិសីក៏បានងាកមកច្រៀង cover បទចម្រៀងមរតកដើមរបស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រច្រើនជាងបទចម្រៀងថ្មីៗនៅក្នុងនោះគឺមានដូចជាបទចម្រៀងចង់ប្រសោបនិងបទរយពាន់សារភាពជាដើមដែលការប្រែប្រួលបែបនេះគេអាចសន្និដ្ឋានបានថានាងក៏ហ៊ានបដូរចិត្តពីការឈប់លាក់បាំងសង្សារមកជាចង់សាងស្នេហ៍ដោយផ្អែមល្ហែមជាចំហក៏អាចថាបានបាទសម្រាប់ព័ត៌មានសិល្បៈទី2នេះគឺបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំបាទសូមគោរពជូនពរនិងអរគុណប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលតាមដានស្ដាប់និងទស្សនាព័ត៌មាននេះតាំងពីដើមរហូតមកដល់ចប់បាទប្រសិនបើមានកំហុសខុសឆ្គងត្រង់ណាមិនសមរម្យកើតឡើងដោយអចេតនានោះបាទសូមមេត្តាខន្តីអភ័យទោសបាទសូមអរគុណសូមគោរពលា